បាទសូមគោរពជំរាបសួរបាទនិងសួស្តីទៅដល់បងប្រុសបងស្រីលោកតាលោកយាយទាំងអស់គ្នាសូមស្វាគមន៍ពុកម៉ែបងប្អូនមកកាន់ឆ្នោតយួនភូមិខ្ញុំទាំងអស់គ្នាណាបាទជួបគ្នាផ្សាយជាថ្មីទៀតហើយពុកម៉ែបងប្អូនបាទនៅក្នុងថ្ងៃទី27ខែ1ឆ្នាំ2026បាទបាទហើយពុកម៉ែបងប្អូនដែលបានចូលមកទស្សនាបាទគឺសូមឲ្យពុកម៉ែបងប្អូនចុច like ចុច share វីដេអូនេះម្នាក់មួយណាបាទដើម្បីយើងទទួលបានលាភបានជ័យអឺពុកម៉ែបងប្អូនខ្លះគាត់ឆ្ងល់ថាលោកគ្រូឯងអត់យកសេវាឬក៏អត់យកអីចឹងលោកខាងលោកគ្រូឯងលេងយ៉ាងម៉េចដែរបាទអញ្ចឹងគឺសម្រាប់លេខគឺលោកគ្រូឲ្យយកទៅលេង free តែម្ដងបាទអត់មានយកសេវាយកអីទេប៉ុន្តែលក្ខខណ្ឌឲ្យពុកម៉ែបងប្អូនចុច share វីដេអូនេះម្នាក់មួយសិនហើយពុកម៉ែបងប្អូនតែមិនទាន់បានជួយចុចជាវពុកម៉ែបងប្អូនធ្វើការចុចជាវម្នាក់មួយសិនណាបាទអាហ្នឹងបាន chat មកលោកគ្រូគឺលោកគ្រូតម្លាក់លេខឲ្យតែបើអត់ share ទេលោកគ្រូអត់តម្លាក់ឲ្យទេណាបាទមិនថាពុកម៉ែបងប្អូននៅក្នុង channel YouTube ពុកម៉ែបងប្អូនធ្វើការអឺធ្វើការទស្សនានៅក្នុង channel YouTube ពុកម៉ែបងប្អូនចុចជាវហើយនឹងចុចសញ្ញាមេដៃម្នាក់មួយបាទបានលោកគ្រូតម្លាក់លេខឲ្យណាហើយការពីម្សិលមិញយើងចូលពុកម៉ែបងប្អូនបាទការពីម្សិលមិញណាអឺសម្រាប់ពុកម៉ែបងប្អូនដែលគាត់ chat មកផ្ទាល់គឺយើងចូលបានច្រើនកាលពីម្សិលមិញនេះគឺឲ្យខ្ទង់10ហើយនឹងឲ្យ18 19ហើយនឹង108កុដពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ chat មកជួបជាមួយនឹងលោកគ្រូតាមរយៈ Facebook បាទហើយសម្រាប់លេខធំនេះពុកម៉ែបងប្អូនគ្រប់ទឹកហើយបាទត្រូវ200ក៏ដោយ500ក៏ដោយណាសំខាន់លេខធំនេះអែមស្នេហ៍ពុកម៉ែបងប្អូនបាទគឺគ្រប់ទឹកបាទសូមអរគុណសម្រាប់ទឹកចិត្តរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែមិនភ្លេចទេគឺសម្រាប់សគុណទិញទួចពុកម៉ែបងប្អូនណាបាទនិយាយទៅសគុណតាមសទ្ធាពុកម៉ែបងប្អូនអត់មានការបខិតបខំប្រកបអីទេបាទការពីម្សិលមិញនេះពុកម៉ែបងប្អូនឥឡូវយើងទៅមើលបន្តិចសិននេះអឺនេះពុកម៉ែបងប្អូន20សម្រាប់នៅក្នុង channel YouTube នេះ20យើងចូលប៉ុស្តិ៍ A បាទ180កុដនេះគឺយើងចូលប៉ុស្តិ៍ A ដែរពុកម៉ែបងប្អូនឃើញទេបាទនេះបាទ180កុដពុកម៉ែបងប្អូនអើយគ្រប់ទឹកនេះអែមកពុកម៉ែបងប្អូនបាទគឺគ្រប់ទឹកតែម្ដងខ្ទង់20ក៏ចូលទៀតលេខអូខ្ទង់10ក៏ចូលទៀតពុកម៉ែបងប្អូនបាទកាលពីម្សិលមិញពុកម៉ែបងប្អូនណាបាទហេងសាហាវនិយាយទៅហេងសាហាវពុកម៉ែបងប្អូនតែស្ដាយនេះពុកម៉ែបងប្អូនស្ដាយយើងចូលទៅពេលម៉ោង4ម៉ោង6សម្រាប់ពុកម៉ែបងប្អូនតាម chat អត់មានចូលទេណាហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់តាមទស្សនាក្នុងការ live នៅក្នុង YouTube នេះគឺអត់មានចូលដែរពុកម៉ែបងប្អូនបាទនេះសម្រាប់ពេលម៉ោង6អញ្ចឹងគឺយើងចូលបានតែពេលម៉ោង4ពុកម៉ែបងប្អូនបាទតែពេលម៉ោង4គ្រប់ទឹកហើយពុកម៉ែបងប្អូនព្រោះអីពុកម៉ែបងប្អូនតាម chat អានឹងបានគ្រប់តែម្ដងអឺចូល180កុដបាទចូល180កុដប៉ុស្តិ៍ A ហើយនឹងចូលអុកក្នុង10ប៉ុស្តិ៍ C បាទអែមពុកម៉ែបងប្អូនអែមបាទតោះឥឡូវយើងប៉ុណ្ណឹងបានហើយយើងមកមើលនៅលេខ free សិនពុកម៉ែបងប្អូនមើលលេខតម្រុយនៅក្នុងថ្ងៃនេះថ្ងៃទី27អឺថ្ងៃទី27នេះមានលេខល្អពុកម៉ែបងប្អូនណាមានលេខពិសេសអញ្ចឹងសង្ឃឹមថានៅក្នុងថ្ងៃនេះគឺពុកម៉ែបងប្អូននឹងចូលទៀតហើយបាទគឺល្អទាំងអស់ខ្ទង់ល្អទាំងលេខបុកពុកម៉ែបងប្អូនអង្គពុំទាំងអស់គ្នាបាទអូសម្រាប់ខ្ទង់នៅក្នុងថ្ងៃនេះគឺ admin ឲ្យពីរខ្ទង់ដូចរដងអញ្ចឹងពុកម៉ែបងប្អូនណាតោះឥឡូវយើងមកមើលអុកខ្ទង់នៅក្នុងថ្ងៃនេះគឺ9ពុកម៉ែបងប្អូនបាទបាទខ្ទង់9ហើយនឹងខ្ទង់9ហើយនឹងខ្ទង់5បាទខ្ទង់9និងខ្ទង់5សម្រាប់ A B C D ពុកម៉ែបងប្អូនណាហើយ admin សូមបញ្ជាក់មួយទៀតណាសម្រាប់លេខរបស់ admin គឺ admin ឲ្យលេងតែពេលម៉ោង4និងម៉ោង6ទេណាពុកម៉ែបងប្អូនឃើញដូច admin ដាក់នេះអញ្ចឹងបាទនេះពុកម៉ែបងប្អូនឃើញទេដាក់តែពេលម៉ោង4និងម៉ោង6ទេហើយមានពុកម៉ែបងប្អូនខ្លះគាត់ chat មកសុំអាម៉ោង1ម៉ោងអីណា admin អត់មានទេពុកម៉ែបងប្អូនបាទលោកគ្រូអត់មានទេសម្រាប់ពេលម៉ោង1ម៉ោងអីហ្នឹងបាទនិយាយទៅគឺមានតែពេលម៉ោង4និងម៉ោង6ទេបើខុសពីពេលខុសពីពីវេនហ្នឹងគឺអត់មានទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់បាទអញ្ចឹងសម្រាប់លេខនៅក្នុងថ្ងៃនេះគឺ98ពុកម៉ែបងប្អូនណាបាទ98 96ពុកម៉ែបងប្អូនបាទ98 96 58 56បាទអឺខ្ទង់5នៅក្នុងថ្ងៃនេះគឺចង់ឲ្យពុកម៉ែបងប្អូនលេងពេលម៉ោង4បាទពេលម៉ោង4ពុកម៉ែបងប្អូនយកទៅលេងពេលម៉ោង4ណាបាទតែបើលេងពេលម៉ោង6ពុកម៉ែបងប្អូនមិនបាច់យកលេងប៉ុស្តិ៍ A ទេបាទគឺលេងតែ B C D ទៅបានហើយនិយាយទៅភាគច្រើនសម្រាប់ពេលម៉ោង6គឺបងប្អូនអត់ចង់ឲ្យពុកម៉ែបងប្អូនលេងប៉ុស្តិ៍ A ទេណាបាទដោយសារតែប៉ុស្តិ៍ A វាមានច្រើនពុកម៉ែបងប្អូនបាទដោះលេខធំពុកម៉ែបងប្អូនណាបាទគឺ895 997បាទហើយមកគ្រាប់ទៀតនោះគឺ587បាទថ្ងៃនេះលេខល្អណាស់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាប៉ុន្តែដូចដែលលោកគ្រូបានបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនអញ្ចឹងថាសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានលេខដែលល្អឬក៏លេខដែលពិសេសពុកម៉ែបងប្អូនធ្វើការចុចជាវណាបាទចុចជាវឬក៏ចុច Subscribe ម្នាក់មួយសិនចាំពុកម៉ែបងប្អូនធ្វើការ chat មកជួបជាមួយនឹង admin ផ្ទាល់ឬក៏ chat មកជួបជាមួយនឹងលោកគ្រូផ្ទាល់តែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ទស្សនានៅក្នុងអឺ page Facebook ពុកម៉ែបងប្អូនចុច share វីដេអូនេះម្នាក់មួយណាបាទបើអត់ share ទេគឺ chat មកគឺ admin ឬក៏លោកគ្រូអត់តម្លាក់ឲ្យទេពុកម៉ែបងប្អូនណាបាទគឺ admin អត់តម្លាក់ឲ្យទេអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ទាំងអស់គ្នាបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងយល់ទាំងអស់គ្នាណាបាទតោះឥឡូវសម្រាប់តម្រុយពុកម៉ែបងប្អូនបាទសម្រាប់តម្រុយរបស់យើងនៅក្នុងថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេហើយជាចុងក្រោយ admin អត់មានអីទេណាបាទមានតែជូនពរឲ្យពុកម៉ែបងប្អូននឹងទោះទោះពុកម៉ែបងប្អូនតាមដានការ live ក៏ដោយមិនតាមដានក៏ដោយសូមជូនពរឲ្យបានទទួលបានលៀបបានជ័យទាំងអស់គ្នានៅក្នុងថ្ងៃទី27ខែ1ឆ្នាំ2026បាទហើយមួយវិញទៀត admin ចង់បញ្ជាក់តិចដែរថាសម្រាប់ពុកម៉ែបងប្អូនគាត់ឲ្យសគុណមានពុកម៉ែបងប្អូនខ្លះគាត់ chat មកបញ្ជាក់ប្រាប់ថាលោកគ្រូអើយឬក៏បងអើយបើសិនជាបងឯងបាច់បង្ហាញរូបខ្ញុំឬក៏នៅលើ Facebook ឬក៏នៅលើ YouTube អីទេបាទអត់អីទេពុកម៉ែបងប្អូនកុំភ័យបាទគឺលោកគ្រូគឺដឹងគឺយល់បាទមានពុកម៉ែបងប្អូនខ្លះគាត់លេងគឺរក្សាភាពឯកជនណាបាទគឺគាត់អត់អត់ចង់បង្ហាញឲ្យគេដឹងតែចេះថាចោះទេប៉ុន្តែសម្រាប់សកលនេះគឺពុកម៉ែបងប្អូនទាំងអស់គ្នាគឺ admin អត់បង្ហាញទេណាបាទហើយពុកម៉ែបងប្អូនគាត់ជូនប្អូនម៉ានអីម៉ានហ្នឹងគឺគាត់ដឹងហើយអញ្ចឹងគឺមិនថាតិចក៏ដោយច្រើនក៏ដោយណាបាទគឺ admin សូមអរគុណសម្រាប់ទឹកចិត្តរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនិយាយទៅសម្រាប់ពុកម៉ែបងប្អូនមួយចំនួនទូចគាត់លេងគាត់ឲ្យសគុណក៏ឲ្យទៅមិនឲ្យក៏អត់ដែរ admin អត់មានខឹងទេអានឹងគឺអាស្រ័យទៅលើទឹកចិត្តរបស់ពុកម៉ែបងប្អូនទេបើសិនជាពុកម៉ែបងប្អូនគិតឃើញក៏ឃើញទៅណាបាទបើគិតមិនឃើញទេអានឹងក៏អត់ហ៊ានបខំពុកម៉ែបងប្អូនដែរបាទដោយសារតែយើងធ្វើតម្រុយនេះគឺយើងអត់ចង់បានអីទេគឺចង់ឲ្យតែពុកម៉ែបងប្អូនទទួលបានលៀបសំណាងហេងហេងជារៀងរាល់ថ្ងៃតែប៉ុណ្ណោះទេណាបាទអញ្ចឹងតាមតែប៉ុណ្្នឹងទៅចោះពុកម៉ែបងប្អូនអរគ្នាបាទសូមអរគុណ។